អានេះឈ្មោះអូវាគឺម្ដាមស្លីមអូនបងសុំវៃស្រោតិចអីសាបងបញ្ញាប់ហើយអ្នកគេយកលឿនណាលេខក៏អសឌីម្ដាមស្លីមមកបើសម្លាញ់ចម្រាញ់ចេញពីផ្លែឈើគ្រប់មុខមកជាមួយនឹងផ្លែឈើកម្រម្ដាមស្លីមបងបងអូនញ៉ាំតើអត់មានប៉ះពាល់ក្រពះខ្លាំងបីដងអីទេហើយអ្នកណាគេដែលឌឺថ្នាំញ៉ាំអីមិនស្រក់ញ៉ាំអីមិនស្រក់អ្នកណាគេដែលញ៉ាំឲ្យស្រក់ឲ្យឡើងវិញអូនប្រានេះស្រក់ហើយឡើងវិញឯបើសម្លាញ់ណាស្រក់ហើយឡើងវិញឯចាក៏អាចចូលជីវភីខមិនអសអាយចូលចុងភេកអូនណាហើយរតែពិសេសហើយបើសម្លាញ់អានេះវាទៅសម្រក់បឿកណាបឿកដើមដៃក្បាលពោះហើយនឹងកផ្លូវហើយជាពិសេសអ្នកណាគេដែលមុនសម្រាប់កូនគឺជាទេពអប្សរណាមុនសម្រាប់កូនជាទេពអប្សរសម្រាប់កូនហើយរៀងខ្លះទៅជាកបៃទឹកអូនមកខាងនេះជាពិសេសអ្នកណាគេដែលគាត់សម្រាប់កូនដល់ការវាកាត់អ៊ូអានឹងនឹងអត់ធាត់ខ្លាំងហ្មងបងអ្នកសម្រាប់កូនដល់ការវាកាត់ហើយអ្នកសម្រាប់កូនដល់ការវាកាត់អូនពិបាកស្រក់រៀងអាមើលរៀងមិនដែរអូនញ៉ាំទៅស្រកសាហាវអូនអ្នកណាគេដែលគាត់សម្រាប់កូនហើយដូចកបៃទឹកអ្នកណាគេដែលស្គមមែនតែក្បាលពោះរឆ្កាយវត្តអូនមកខាងនេះញ៉ាំទៅកូនជាពិសេសញ៉ាំស្រកហើយស្បែកអត់យាស្រកហើយយើងអត់ខ្មៅទេដោយសារតែវាមានជាតិកូឡាជែនរហូតដល់ទៅ3 in 1ណា3 in 1ហ្នឹងមិនស្មើនឹងសាច់ជាតិកូឡាជែនវាក្នុងនោះធ្វើស្បែកយើងសអត់ឲ្យស្បែកយើងខ្មៅស្អាតទេអូនណាបើញ៉ាំ2គ្រាប់មុនពេលអាហារពេលព្រឹក20នាទីនឹង2គ្រាប់មុនពេលចូលគេង20នាទីសរសៃខ្ចីចាប់ពីមួយខែទៅញ៉ាំបានកូនអំដោះអត់ឲ្យញ៉ាំដាច់ខាតអ្នកតងន់អត់ឲ្យញ៉ាំដាច់ខាតណាស្ដាប់ឲ្យតាន់បងស្រក់មកកំប៉ុងស្រក់បាត់3ទៅ4គីឡូបងឯណាគេដែលធ្លាប់ញ៉ាំស្រក់តតែសោះញ៉ាំទៅស្រក់បងកំប៉ុង6 7គីឡូណាលេខកូនវាអសឌីបើស្រក់ហាក់ឡើងវិញឯអូនទីស្កុតម្ដងអស់150កង់នោះ340មកកំប៉ុងវានឹងតម្លៃ55ដុល្លារបើសម្លាញ់មកកំប៉ុង55ដុល្លារប្រម៉ូសិនថ្ងៃនេះត្រៀមអ្នកឆាតមកម្ដងអត់តន់តើអញឆាតមកម្ដងទៀតបើណាមកកំប៉ុងនេះ55ដុល្លារប្រម៉ូសិននេះបងឲ្យតែ20នាក់អូនត្រៀមលេខក៏អសត់ឌីបងលក់ជូនបើមួយកំប៉ុងត្រឹមតែ25ដុល្លារឯបងអ្នកណាត្រែកលេខកូតភ្លាមថែមជូនមកកំប៉ុងទៀតមកកំប៉ុងវា55ប្រម៉ូសិនពេលនេះបើសម្លាញ់បងលក់ជូនមួយឈុតត្រឹមអមកកំប៉ុងត្រឹមតែ25ដុល្លារអ្នកណាត្រូវគាត់ព្រៀបបន្ថែមជូនមកកំប៉ុងទៀតអ្នកណាយកខ្មៅអសតឌីចូលក្នុងកន្លែងអសតឌីចូលឆា